មិនមិនដូរប្រូថាម៉េច ដូរប្រូឡើងប្រាក់ខែ អឲ្យក្មួយមានលុយ ឡើងប្រាក់ខែ ឲ្យឆាប់រកប្តីបាយឆាប់យកប្រូ និយាយទៅម្សិលមិញគឺជាថ្ងៃសែនប្រហើយថ្ងៃឆេងមេងខាងភ្នោទាខាងស្រុកខាងគ្រួសារខាងខ្ញុំអញ្ចឹងសម្រាប់ការសែនឆេងមេងជារៀងរាល់ឆ្នាំគឺយើងតែងតែរៀបចំមិនដែលខានទេជាមួយនឹងម្ហូបនំចំណីផ្លែឈើគ្រប់មុខភេសជ្ជៈគ្រប់មុខដែលទាចូលចិត្តភាសាអីគឺយើងរៀបចំជូនឲ្យទាមួយសេតតែម្ដងណាគ្រាន់តែថាឆ្នាំនេះកូនចៅរៀងមកអ៊ូអរច្រើនជាងឆ្នាំមុនមកពីខាងបាត់ដំបងផងមកពីខាងបវលផងនិយាយទៅចៅភាសាចៅខាងណាគឺមកទាំងអស់ទាំងចៅទួតអីក៏មកដែរឲ្យតែបានជួបជុំបងប្អូនគឺថាសប្បាយមែនទែននៅក្នុងថ្ងៃសែនឆេងមេងណាបងប្អូន លើពីពីកូនតាមកប៉ាមកកុំបានបាយខែ និយាយការតាមពេលការថាថាណាថាណាអ្នកខាង យាបានកែ និយាយទៅបងប្អូនជារៀងរាល់ឆ្នាំគឺយើងអត់ដែលភ្លេចទេគឺថាការសែនឆេងមេងគឺសំខាន់បំផុតព្រោះជាការឧទ្ទិសកុសលបួងសួងជូនដល់ជីដូនជីតាញាតិកាទាំង7សន្តានកងម៉ាជីដូនជីតាខាងប៉ាកងម៉ាជីដូនជីតាខាងម៉ាក់កងម៉ាជីដូនជីតាខាងទាខាងម៉ាក់ក្មេកនិយាយទៅគឺថាបងប្អូនជីដូនជីតាទាំងអស់ដែលកូនចៅអត់បានស្គាល់ឈ្មោះអស់អញ្ជើញមកជួបជុំសែបសាយនៅក្នុងថ្ងៃសែនឆេងមេងដែលកូនចៅបានឧទ្ទិសកុសលជូនដល់ពួកគាត់សង្ឃឹមថាពួកគាត់នឹងបានទទួលនៅដែលកូនចៅបានរៀបចំនៅក្នុងថ្ងៃសែនឆេងមេងនេះនឹងបានទាំងអស់គ្នា បន្ទាប់ពីយើងរៀបចំខ្សែរួចរាល់អស់ហើយក៏ចាប់ផ្ដើមប្រក់ភ្នោទាដើម្បីធ្វើដបូលថ្មីជូនទាជារៀងរាល់ឆ្នាំកូនចៅសប្បាយចិត្តមែនទែនទោះបីមេឃក្តៅយ៉ាងណាក៏នៅតែសប្បាយរីករាយជួបជុំបងប្អូននិយាយទៅយើងជួបជុំគ្នាតែពេលថ្ងៃបុណ្យទានទេព្រោះពេលវេលាយើងច្រើនតែរវល់រកស៊ីធ្វើការរៀងៗខ្លួនអញ្ចឹងឱកាសជួបជុំបងប្អូនគឺតិចមែនទែនអញ្ចឹងពេលវេលាល្អៗគួរតែសាងអនុស្សាវរីយ៍ធ្វើអ្វីដែលសប្បាយៗជុំបងប្អូនគឺកាន់តែមានអនុស្សាវរីយ៍កាន់តែច្រើន ហើយជារៀងរាល់ឆ្នាំគឺយើងមិនដែលភ្លេចនិមន្តព្រះសង្ឃដើម្បីមកបង្សុកូលប្រគេនទេយ្យទានគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់គ្រប់ប្រភេទដើម្បីប្រគេនជូនដល់ព្រះសង្ឃដើម្បីឲ្យទិសជូនដល់បុព្វការីជនព្រមទាំងចដូនចតាកងម៉ាញាតិកាទាំងពពសន្តាន ជាពិសេសឲ្យបានដល់ទាននិងប៉ានឹងបានទទួលយកនៅការរៀបចំដែលកូនចៅបានធ្វើនេះសង្ឃឹមថាឲ្យបានដល់ទាំងអស់គ្នាហើយបុណ្យកុសលដែលកូនបានធ្វើនេះកូនសូមជូនបុណ្យដល់បងប្អូនញាតិមិត្តជិតឆ្ងាយដែលជាប់សាច់ឈាមសាច់សាលោហិតទាំងអស់អនុមោទនាសាធុចំណែកបុណ្យព្រមទាំងទទួលនូវស្នាមញញឹមក្តីសុខដែលយើងបានជួបជុំក្រុមគ្រួសារសប្បាយរីករាយនៅក្នុងថ្ងៃឆេងមេងទាំងអស់គ្នា ឲ្យទាំងពីរឲ្យទាំងពីរជូនពរឲ្យក្មួយមិនមិនថាមិនមិនដូរប្រូថាមិន ដូរប្រូឡើងប្រាក់ខែ អឲ្យក្មួយមានលុយបាយប្រាក់ខែឲ្យឆាប់រកប្តីបាយឆាប់យកប្រូអើយដងបានប្រាក់ជួយឲ្យច្រើនច្រើនហើយកតិចហើយឡាវមិនសេវវិញអត់មកហួហើយគេវាដាក់បានហើយខែនេះឲ្យវាឲ្យវាឆាប់ឆាប់មានបានរកស៊ីមានបាននេះដៃដៃអត់អត់មិនចូលតែគាត់ណាតាដិតចាកលែងខាងអូដងរទៀតតែកូនមិនមានប្រាក់ខែច្រើនច្រើនហើយជួនតែស្អាតលុយចូលច្រើនហើយការឆាក់ឆាក់អូច្រឡំហើយដៃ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 ណែណាកុំណាអូនគាត់តែពេកកុំថាមិនលេបនេះឲ្យវិញលុយកាន់តែច្រើន ធូវិញទៅធូកាន់មកច្រើនទេ ធូឲ្យច្រើនច្រើនច្រើន មិនថងរកស៊ីបានទេ អត់កាត់មកច្រើនខាងវិញលុយគូមួយទៀតណា តាមបាន អូនេះចាំបានណាប្រាក់អូនថ្លៃម្ដងណាកាច់ដៃអូនេះចាំមែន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 លុយយកឆាច់ទេយកចាំបានឆាច់ឡើងឡើងឡើងលុយអីមកវិញចាំជួយផងផងហើយ មកថ្ងៃយកចាចាយកខ្លាំងខ្លាំងយកខ្លាំងខ្លាំងថ្ងៃ ងាប់ហើយ យកទឹក ដៃពីរចាំពីរឲ្យពីរឆាត់ឆាត់ងាប់អីបងរយនេះអញរត់ទ្រូងមុនណាអញអើយ កា អាស្ដាច់ផឹកតែ10%ស្ដាច់ស៊ី90%ចានេះអញ កាបត់ឯងឲ្យបងប្អូន ញ៉ាំឲ្យគូអូយញ៉ាំមកមកពូណាអូអែមកណាអីស្រីក្មេងណានេះ អានេះអូនដូចចឹងគេ តាក់ទីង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 អត់ដល់យាផងហ្នឹង ណាគេនៅមាន ហើយកុំឆ្ងល់ថាគួយអញហេតុអីក៏ឡើងក៏លុចលុចដូចមិញវាចា ដើម្បីផឹកកំដរអ៊ីវាវាសុចិត្តបាំងឆាប់ផឹកយ៉ាចិត្តក្មួយចិត្តក្មួយដើម្បីអ៊ីវាវាចិត្តបាំងឆាប់ទោះថ្ងៃក៏វាមិនត្អូញបងស្រីខ្ញុំថាឲ្យផឹកសម័យទៅសមុទ្រនេះចាប់បីសម័យទៅនេះបំពងឲ្យមើលភ្នំហ៎ងំអើយដេញណាស់ផឹកកងខ្ញុំ តា ដាច់ ឥឡូវកង់ជួយឥឡូវពូជួយក្មួយឈប់ឲ្យយវ៉ាន់ផាត់បានទេ លេខ20000ទៅណាបាត់ហើយ ក្នុងប៉ាយកកប៉ៅបា ហ៎ ត់ តន់អស់ហើយតន់អស់ហ្នឹង សំខាន់លុយឲ្យយកកប៉ៅហើយ អូអាដែងណែចឹងមិនដឹងខ្វេតឡើងយកអីណាចាដូមណាតែមិញឮថាចេះលុយ20000ឲ្យជ្រូកមិនដល់ 30ម៉ឺន ជ្រូកមួយ30ម៉ឺនណា គឺឲ្យសុកយ៉ាក់លះបងផាត់យក20000 អឺហើយដល់ពេលសវឹងដេសើបានណាដាក់បាយជ្រូក អញ្ចឹងបានថាកូន3នាក់មក អឺហ៎តាក់ទីងទីងទីងនិយាយវិញដាក់មកបាត់មកតាក់ទីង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  បងផឹកអត់នៅអស់ហើយបងវាយមកនេះ មកឡាយមកឡាយចិត្តធំលៀន ចាអ្នកផឹកចាផឹកហើយចាហើយមើលកាយវិការអ្នកផឹកផងចាចាឥឡូវ20000ផឹកបានអស់នៅទ្វីធ្វើឲ្យបាន អញ្ចឹងសរុបមក vlog ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយសូមផ្ញើវីដេអូនេះទុកជាអនុស្សាវរីយ៍មើលលីកំសាន្តទាំងអស់គ្នាសប្បាយជួបជុំថ្ងៃសែនឆេងមេងឆ្នាំ2026អរគុណ។